គ្រាន់តែឃើញស្បែកជើងនឹកដល់ម្ចាស់ហេវមក ធំក្លិនស្នេហ៍ហើយហេវមក អាឆាយអាថោកទៀតហើយមកទៅអី ចន្ទ្រាហៀមានមិនដឹងល្អចង់ប្រាប់អនឯង កុំចូលណាប្រយ័ត្នយើងស្រែកផ្អើលគេហើយចង់មកបោកយកស្អីទៀតអី ចន្ទ្រាឲ្យហៀសុំទោសរឿងខ្សែកហ្នឹងតែហៀធ្វើសិតតែមានហេតុផលទាំងអស់ ហេតុផលស្អីគេ ហេតុផលគឺហៀធ្វើដើម្បីចន្ទ្រាព្រោះហៀស្រឡាញ់ចន្ទ្រាឥឡូវហៀកំពុងលេងលះជាមួយប្រពន្ធហើយទ្រព្យសម្បត្តិដែលហៀបានចំនួន30ម៉ឺនដុល្លារចន្ទ្រាអត់ស្ដាយដែលដេញហៀទៅវិញ ឲ្យខ្ញុំជឿមកយើបើកុហកខ្ញុំមិនដងឯហ្នឹង ចន្ទ្រាត្រូវជឿជាក់លើហៀពេលដែលហៀដោះស្រាយជាមួយប្រពន្ធហើយហៀនឹងយកចន្ទ្រាទៅនៅជាមួយ បើចង់ឲ្យខ្ញុំជឿពេលបានលុយ30ម៉ឺនដុល្លារហ្នឹងឲ្យខ្ញុំកាន់ទាំងអស់មកបានខ្ញុំជឿ ហើយចុះហៀទៅកាន់ទៅអីបើចន្ទ្រាប្រពន្ធហៀឯណាតែឥឡូវហៀសុំស្រង់ក្លិនស្នេហ៍តិចមកធំក្លិនហើយហេវមកក្តៅមកក្តៅហើយចន្ទ្រាអើយ ហៀឆាយនៅតែអែមដដែល ឃើញមុខអនឯងហើយហេវមក ហៀប៉ុណ្ណឹងបានហើយ កើតចន្ទ្រាអាឆាយឯងមករកស្អីគេ តើបើអាគេបីអាត្រូវគ្រាប់ លោកអ្នកចេះដឹងខ្ញុំមានលុយ2000ដុល្លារតែគួរជីឡានមកអីហុងដាចកានៀកចកូតកដាលចូលមរៃលុយឡាននេះក្មួយអាជីស្បាយស្គាល់ជានឹងតោអ៊ុំអបសិនតបូលបើកអស់តើមានមកតឡឹងហើយផ្លាក់ទីនមកតឡឹងអាណាថ្លៃជាង ទឹកដោះម៉ែអូនថ្លៃជាងមនុស្សប្រុសយើងធ្វើមិនបានស្រីដេញលៀបលេទឹកអប់ស្នេហ៍លោកដែលចេះដឹងហ៎កូនភាសាឯងក៏រកស្រីមួយទៀតហ៎រឿងសត្វលោកកុំខ្វល់ទុកឲ្យលោកអ្នកខ្វល់ចុះលើលោកគ្មានទេវតាតែខ្ញុំរស់ដូចទេវតា ថ្ងៃរត់ម៉ូតូឌុបយប់ដេញពិន